ខ្លួនឈោសម្បាមណាស់អើយបាច់ចម្លាក់ចំនួនចាំងគេដំណើរខ្មែរបុរាណតាំងនៅអាយមួមមួនបាប្រំបាពួនតាមលំអានគេកង់មកពីបុរាណមានច្រើនសន្តានរាប់មិនអង្អើយតាំងពីលានជុលដំរីមន្ទីរស្រីប្រាសាទព្រះខ័នបាំងនឹងភ្នែកជាស្បានសត្វតែមេឃជាងកាលចំនួនចាស់មើលទៅគួរឲ្យក្រលួចគួរឲ្យព្រឺព្រឺព្រឺព្រួចចង់សម្បាមណាងអើយចម្លាក់តូចធំអត់តៃមានខ្វះកាលអំពីចំនួនដើមមានរូបគ្រុឌគេណោស្វាអួតអវងពីណោចម្លាក់ងាយពីថ្មរឹងចំហោហោស្ទុយស្ទើតអិនប្រៀបបានសេនាតាហ៊ានកាន់ដំបងព្រំយងខ្នងពីបុរាណចាញ់ផ្ចាសត្រូវអវ័យក៏បានដែលមកពីក្រុមតឹងទីប្រាសាទស្ដោស្ដំដុះនៅក្នុងស្រុកដោយមនុស្សលោកក៏បង្កើតឲ្យមានមកនៅក្នុងដែនក្នុងធាននេះគួរឲ្យមនុស្សចង់មើលថ្មរូបគេណោដោះក្នុងគិរីអើយសម្បាមឲ្យដល់ទីគាត់ក្នុងបញ្ជីប្រវត្តិទៅសាំងនន់នងមនុងសលោបង្កបង្កើតមុខក្បាច់សិល្បៈជាជំហានឈោឈានអិតហៃអរៀបរាប់ឲ្យមហាជនបានឃើញច្បាំងសង្គមមនុងសលោកកាលវិវត្តមិនឲ្យរលត់គល់ដៅជាលះអើយឲ្យមហាជនលានសានអ្នកដែលនៅក្នុងសម័យទំនើបថ្មីគួរឲ្យសរសើរយ៉ាងចំណានភោផង់បុរាណប្រាសាទថ្មអើយរឹងពឹងជាប់មាំល្អ
ណិតមនុស្សមានវិទ្យាសាស្ត្រមានតម្លៃគួរឲ្យយើងគួងៃគាត់កំណត់ចាំទុកក្នុងសម័យយើគេកងរបងដែលមានតម្លៃមនុស្សជន់ដើមចេះកែច្នៃតាមបីកត់ទុកក្នុងនេត្រាគួរឲ្យយាយព្រឹកញាតទំជើបណាំងកាលចំនួនរាប់ពាន់ឆ្នាំអ្វីមួយដែលធ្វើឲ្យប្រេះស្រាំមានទុច្ចរិតចិត្តមហាគួរឲ្យយើងងើយកៃគួរឲ្យយើងកៃស្ដាយក៏ប៉ុន្តែឥឡូវនេះអង្ចាមានក្រុមកន្លែងក្រុមអង្ការគឺថាកោតញែងចម្លាក់ថ្មបាច់រំលេចខ្លាក់បើអ្នកណាមួយស្ម័គ្រដើរទៅមើលគួរឲ្យរំជើបគួរឲ្យរំជើលគួរឲ្យកោនសរសើរក្នុងមនោសញ្ចេតនាដុំថ្មធំធំលើកទៅបំពាក់កើតជាក្បាច់ចម្លាក់គួរឲ្យទាំងសណាអើយរងរឿងប្រសើរកាយថ្លៃថ្លាកោតញាញ់ជាស្អាតនន់ដើមបញ្ញាសង្គមមនុស្សលុតលាស់កើតមកនោះលោកបង្កបង្ខាន់បង្កើតផាតស្ទៀងស្ទាត់នេះហើយនគរវត្តគួរកត់ចំណាំពីប្រេងបុរាណខ្ញុំជាអ្នកប្របីនេះខ្មែរចាក់អារម្មណ៍ណាស់តែញាតសន្តានរៀងលៀនមហាជនខ្មែរទាំងអំបាលម៉ានលោកគ្រប់ទីឋានខណ្ឌខែតតីតែងតែចេះគួចចង់ឲ្យដំណើរចង់ដើរទៅមើលភពផងបុរាណអើយអ្នកដឹងអំបាលម៉ានតែងកាត់ទៅមើលថ្មថ្មីថ្មីមើលក្បាច់ចម្លាក់សិល្បៈថ្មល្អប្រពៃអើយសិល
លបាំងប្របីនីច្រៀងយបីមានពាងសំដីដកជាប់ចិត្តឯងវើនិញព្រោះលឺសោញាតព្រៀងលៀនដឹងអំបាលម៉ានគង់វងនៅល្អខ្ញុំអណេះគិតត្រេកក្រែងជាកាយក្នុងចិត្តប្រសាប្រសិទ្ធមនុស្សគ្រប់កន្លែងអើយក្មេងចាស់តែងស្វះស្វែងដើម្បីទៅមើលប្រាសាទថ្មបាញ់រំលេចចាយរៀបរាប់ឃើញតគូគប់ជាប់កៃកាយមួមសំសសាយ៉ាងសំណំប្រសាទស្ដុកកៃស្ដំល្អល្អនេះជាគេមនុស្សលោកដែលបានបង្កើតមកឲ្យមនុស្សងាយកោះកមនុស្សបានដឹងដំណឹងល្អដល់ក្បាច់ដល់ក្បោប្រាសាទថ្មដែលតាំងឈរនៅរាប់ពាន់ឆ្នាំ